iFood សូមស្វាគមន៍បរិយាកាសរីករាយអនាម័យខ្ពស់ចុងភៅអាជីពបទពិសោធន៍ជាង10ឆ្នាំគំនិតច្នៃប្រឌិតអាហារពេលព្រឹកអាហារពេលល្ងាចស៊ុបផ្លែឈើនិងស៊ុប iFood រសជាតិឆ្ងាញ់ប្លែកគឺមានតែភោជនីយដ្ឋាន iFood សុខ iFood ប្រសើរបំផុតសម្រាប់សុខភាព